ច្បាប់គោរពមេដាបៃតាបទកគតិស្មូតបែបពុទ្ធបាទ5ឋានចំនួន2វគ្គខ្លាំងជឿប៉ុនខ្លាំងអើយយួមហូបទាំងឆ្នាំងយកទៅវត្តវាម៉ែឪអន់ឃ្លានអើយចង់បានណាស់ណាផ្លយសួរកូនថាអើយមានសល់ឬទេអើយព្រឹកឡើងឃ្លានបាយអើយញ័រពោះញើងខ្ចាយឃើញសំលគេកូនឆ្លើយវងថ្កានអើយមិនមានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេអើយបាទកាបនេះនិពន្ធដោយកវីអ៊ូចុងសប្តាហ៍មាននៅក្នុងកម្មវិធីសិក្សាភាសាខ្មែរថ្នាក់ទី6មេរៀនទី8ទំព័រទី82ស្មូតនិងរក្សាសិទ្ធិគ្រប់យ៉ាងដោយបាប៊ូនីបរិញ្ញាបត្រជាន់ខ្ពស់អក្សរសាស្ត្រខ្មែរ